សូមគ្រប់អនុញ្ញាតជំរាបសួរបងប្អូនពុកម៉ែលោកតាយាយលោកពូនេះបាទថ្ងៃនេះជួបជាមួយនឹងសុខាសាជាថ្មីម្ដងទៀតដែរបងប្អូនណាបាទថ្ងៃនេះខ្ញុំបានព្រមនាំប្រភេទឡានមួយគ្រឿងដើម្បីឡាយចែកជូនបងប្អូនពុកម៉ែលោកតាយាយលោកពូនេះនឹងលេងបណ្ដាញ YouTube បាទដើម្បីតជីវីតូឡាយចែកជូនបងប្អូនពុកម៉ែទស្សនាមើលពីប្រភេទឡានមួយគ្រឿងតែបងប្អូនពុកម៉ែលោកតាយាយលោកពូនេះហើយកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារបងប្អូនពុកម៉ែណាបាទមុននឹងខ្ញុំល្បិតខ្ញុំក៏សែនដំណើរអរគុណដល់បងប្អូនពុកម៉ែលោកតាយាយពូនេះនឹងអ្នកលេងបណ្ដាញ YouTube បាទតែចំណាយពេលនៅការតាមដានជារៀងរាល់ពេលហើយជាមួយនឹងសុខាបងប្អូនពុកម៉ែណាបាទឥឡូវខ្ញុំលំអិតបន្តិចពីប្រភេទឡានមួយគ្រឿងបងប្អូនណាបាទឡានមួយគ្រឿងគឺប្រភេទឡានម៉ាក Toyota Corolla ឆ្នាំ98ពណ៌មាសបងប្អូនណាបាទឯកសារគ្រប់ទាំងអស់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនបាទឡាននេះនិយាយទៅទឹកឆ្នាំរបស់វាសឹងតែនៅស្រិនមួយជុំបងប្អូនពុកម៉ែណាបាទសឹងតែនៅស្រិនមួយជុំបងប្អូនណាបាទទឹកឆ្នាំរបស់វាអត់មានស្លេកស្លោកហាពណ៌ទេបងប្អូនពុកម៉ែបាទខាងខ្ញុំរៀបចំជូនបងប្អូនពុកម៉ែរួចជាស្រេចហើយបងប្អូនណាបាទស្រស់ស្អាតមែនតើបាទជាមួយនឹងទឹកឆ្នាំចំទៀងមុខក្រោយអាចទាំងអស់បងប្អូនបាទគ្មានតទេបងប្អូនណាបាទប្រភេទឡានលក្ខណៈជិះគ្រួសារបងប្អូនពុកម៉ែណាបាទឡាននេះពាក់ផ្លាកលេខរបស់វានឹងភ្នំពេញ 2L 0618បងប្អូនណាបាទ0618បាទឆ្នាំ98បងប្អូនបាទស្រស់ស្អាតមែនតើបាទអែមណាបងប្អូនបាទជាមួយនឹងសម្បកកង់យ៉ាន់លេងឲ្យបងប្អូនពុកម៉ែណាបាទបងប្អូនពុកម៉ែបានឃើញទេបងប្អូនណាបាទសម្បកកង់យ៉ាន់អែមមែនតើបាទថ្មីស្លឹងដំបូនក្របបងប្អូនណាបាទបងប្អូនបានឃើញហើយស្អាតណាស់បងប្អូនបាទទឹកឆ្នាំអែមបងប្អូនណាបាទឡាននេះនិយាយទៅប្រវត្តិវាមានឡានបុកឡានប៉ាទេបងប្អូនពុកម៉ែណាបាទអត់មានបុកប៉ាទេបាទស្រស់ស្អាតមែនតើបងប្អូនណាបាទអត់មានបុកប៉ាទេបាទហើយតម្លៃរបស់វានឹងធូរថ្លៃទេបងប្អូនពុកម៉ែណាបាទប្រភេទឡានមួយគ្រឿងបាទតម្លៃរបស់វាទៀបជាងទីផ្សារឆ្ងាយមែនតើបងប្អូនណាបាទជាមួយនឹង Toyota Corolla ឆ្នាំ98បងប្អូនណាបាទឥឡូវបងប្អូនកន្លែងមើលខាងក្នុងខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីឲ្យបងប្អូនពុកម៉ែមើលឲ្យបានច្បាស់ពីប្រភេទឡានមួយគ្រឿងបងប្អូនពុកម៉ែណាបាទបងប្អូនពុកម៉ែបានឃើញបងប្អូនណាបាទតាប់លោវានៅខាងក្នុងស្រស់ស្អាតមែនតើបាទស្អាតមែនតើតាប់លោវាស្រស់ស្អាតមែនតើបាទអត់ទាន់មានបាយឡាយប្រេះស្រាំទេនឹងអែមែនតើបងប្អូនពុកម៉ែណាបាទជាមួយនឹងស្រោមពុកអត់ទាន់មានបាយឡាយប្រេះស្រាំទេបាទជាមួយនឹងបោះផ្លេកបើសិនជានៅដំណើរការបានស្អាតទាំងអស់បងប្អូនណាបាទធានាជូនបងប្អូនប្រមាណដែរហើយទីកឺខាងលើក៏នៅស្អាតដែរអត់ទាន់មានឡាយរាយហើយទេណាតែមែនតើបងប្អូនណាបាទស្អាតមែនតើបងប្អូនបាទអត់មានបញ្ហាទេបាទជាមួយនឹង Toyota Corolla ឆ្នាំ98បាទហើយនិយាយទៅកញ្ចក់របស់វារៀបចំបិទស្គុតជូវីរួចជាស្រេចបំពាក់ដោយជាមួយនឹងអេណុកបងប្អូនណាបាទអេណុកពណ៌ជំវិញអីទ្វាអែមែនតើបាទឥឡូវបងប្អូនកលែកមើលខាងក្រោយបងប្អូនណាបាទខាងក្រោយរបស់វាក៏ស្អាតដែរអត់ទាន់មានបញ្ហាបាក់បាយឡាយប្រេះស្រាំទេទាំងមុខទាំងក្រោយស្រោមពុកនឹងស្អាតទាំងអស់បងប្អូនបាទជាមួយនឹងក្លោកលៀតអែមែនតើអត់ទាន់មានបញ្ហាទេណាអែមែនតើបងប្អូនណាបាទស្អាតមែនតើបាទឥឡូវបងប្អូនកលែកមើលខាងគូតក្រោយបងប្អូនណាបាទគូតខាងក្រោយបាទបងប្អូនពុកម៉ែបានឃើញហើយគ
គូតខាងក្រោយគឺនឹងអែមដែរបងប្អូនបាទគឺមានតោះទេបងប្អូនបាទគូតខាងក្រោយអត់តមានបុកប៉ាឡាយប្រេះស្រាំអីទេនឹងអែមមែនតើបាទគូតភ្លីខាងឆ្វេងបាទបងប្អូនកន្លែងមើលខាងភ្លីខាងស្ដាំបងប្អូនបាទបាទភ្លីខាងស្ដាំក៏នៅស្អាតអត់តមានបញ្ហាទេបងប្អូននៅស្អាតអត់តមានបុកប៉ាទេបាទជាមួយនឹងទ្វារខាងលើបងប្អូនណាបាទដំបូលទ្វារគឺនឹងអែមអត់តមានបញ្ហាបុកប៉ាដែរភ្លីរបស់វានឹងស្អាតទាំងអស់អត់តមានបញ្ហាទេបាទបាទឥឡូវបងប្អូនកន្លែងមើលខាងក្នុងបងប្អូនណាបាទដាច់ដៃខាងក្នុងក៏ស្អាតដែរអត់តមានបញ្ហាទេបងប្អូនណាបាទនឹងអែមមែនតើបងប្អូនបាទបងប្អូនបានឃើញហើយស្អាតមែនតើបងប្អូនបាទភ្លីវាខាងក្រោយកៅវានៅស្រិនអស់បងប្អូនណាបាទកៅនៅស្រិនអត់តមានបញ្ហាដែរបងប្អូនណាបាទកៅនៅស្រិនបាទឥឡូវបងប្អូនកន្លែងមើលខាងបាទខាងក្រោមបងប្អូនណាបាទក្រោមសាច់ដៃខ្ចីញញបងប្អូនបានឃើញបងប្អូនបាទសាច់ដៃខ្ចីញញបងប្អូនណាបាទអែមមែនតើបាទពីខាងក្រោមអត់មានពុកជ្រុះធ្លាយឲ្យឡាននិយាយទៅប្រវត្តិមានឡានកាត់តោដល់ព្រោះទេបាទតានេះជូនបងប្អូនពុកម៉ែបាទឥឡូវបងប្អូនពុកម៉ែកន្លឹកមើលខាងប្លុកអសិនបងប្អូនណាបាទបាទបងប្អូនពុកម៉ែបានឃើញបងប្អូនណាបាទនេះខាងប្លុកអសិនបងប្អូនណាបាទប្លុកអសិនបាទថ្នាំរបស់វាអត់ទាន់មានបុកប៉ាទេនឹងអែមមែនតើជាមួយនឹងលេខកូដនៅទាំងអស់អត់ទាន់មានបញ្ហានៅស្អាតទាំងអស់បងប្អូនណាអែមមែនតើបាទសម្រាប់តែបងប្អូនពុកម៉ែលោកតាយាយលពូនាមីងនឹងនៅលេងបណ្ដាញ YouTube ដែលនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងបងប្អូនណាបាទបងប្អូនពុកម៉ែចាប់អារម្មណ៍បងប្អូនតាក់ទងតាមលេខទូរស័ព្ទបងប្អូនណាបាទលេខទូរស័ព្ទនៅក្រោមវីដេអូរបស់ខ្ញុំបងប្អូនឬមួយចង់មកធ្វើតេស្តដល់កន្លែងផ្ទាល់ក៏បានដែរនៅខាងរាជធានីភ្នំពេញបងប្អូនពុកម៉ែណាបាទនៅខាងរាជធានីភ្នំពេញបងប្អូនបាទជាមួយនឹងមកសាក់ជើងក្រោមអបលេខម៉ាស៊ីនបាទបងប្អូនបាទមកសាក់មកបងប្អូនណាបាទឥឡូវបងប្អូនតាមដានជាបន្តទៀតបងប្អូនណាបាទថ្នាំវាខាងមុខក៏ទាន់មានបុកប៉ះអីទេបងប្អូននៅស្អាតជាមួយនឹងគ្រឿងជ័រវានៅអែមអត់ទាន់មានបញ្ហាទេនៅអែមមែនតើបាទអាចមែនតើបាទជាមួយនឹងគោលបូមគោលគ្លីបវាអត់ទាន់មានបាក់បែកកៅទេនៅស្អាតមែនតើបាទអត់ទាន់មានបញ្ហាទេនៅស្អាតមែនតើបាទស្អាតមែនតើបងប្អូនណាបាទហើយម៉ាស៊ីនរបស់វាអត់ទាន់មានសើមប្រេងហ៊ីប្រេងនេះបងប្អូនបាទស្ងួតរឿងបងប្អូនណាបាទស្ងួតរឿងបងប្អូនបាទសម្រាប់បងប្អូនពុកម៉ែលោកតាយាយពេញចិត្តបងប្អូនតាក់ទងបងប្អូនណាបាទឲ្យបងប្អូនពុកម៉ែលោកតាយាយនឹងអ្នកលេងបណ្ដាញ YouTube បាទបងប្អូនកុំភ្លេចជួយចុចកន្លែងជីវកន្លែងកណ្ដឹងកន្លែង Subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតពី Channel ខ្ញុំបាទបងប្អូនពុកម៉ែណាបាទសូមអរគុណនិងសូមជម្រាបលា